សម័យប្រជុំសភាលើកដំបូងនីតិកាលទី5បានបើកជាផ្លូវការដោយការកំណត់នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2013អ្នកតំណាងរាស្ត្រជាប់ឆ្នោតមកពីគណៈបកប្រជាជនកម្ពុជាចំនួន68រូបបានចូលរួមបើកកិច្ចប្រជុំនេះចំណែកឯសមាជិកសភារបស់គណៈបកសង្គ្រោះជាតិមានចំនួន55រូបទៀតមិនបានចូលរួមទេព្រះមហាក្សត្របានយាងចូលរួមជាព្រះរាជអធិបតីដ៏ខ្ពង់ខ្ពស់និងបានថ្លែងព្រះរាជសន្ទរកថាក្នុងការបើកសម័យប្រជុំសភាលើកដំបូងនីតិកាលទី5លោកហេងសំរិនប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងជាអ្នកតំណាងរាស្ត្រជាប់ឆ្នោតមណ្ឌលកំពង់ចាមជាសមាជិកសភាដែលមានវ័យចំណាស់ជាងគេត្រូវបានជ្រើសរើសជាប្រធានសមាជិកសភាដើម្បីដឹកនាំសម័យប្រជុំដំបូងរបស់រដ្ឋសភាហើយលោកបានឡើងថ្លែងសន្ទរកថាប្រកាសពីសុពលភាពនៃរដ្ឋសភាលោកហេងសំរិនបញ្ជាក់ជារួមថារដ្ឋសភាមានសមាជិកចំនួន123រូបក្នុងនោះ68រូបមកពីគណៈបកប្រជាជនកម្ពុជានិង55រូបផ្សេងទៀតជាសមាជិកមកពីគណៈបកសង្គ្រោះជាតិក្រោយពីព្រះមហាក្សត្រអានព្រះរាជសន្ទរកថាស្វាគមន៍សម័យប្រជុំដំបូងរបស់រដ្ឋសភានីតិកាលទី5រួចមកព្រះមហាក្សត្រនិងតំណាងរាស្ត្រព្រមទាំងមន្ត្រីអង្គទូតនានាបានថតរូបអនុស្សាវរីយ៍នៅមុខរដ្ឋសភាជាតិនៅក្នុងសម័យប្រជុំដំបូងនេះរដ្ឋសភាបានសម្រេចសុពលភាពនៃអាណត្តិរបស់សមាជិកនីមួយៗនិងបានអនុម័តបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភានីតិកាលទី5ខ្ញុំមុំសុផុនវុទ្ធុអាស៊ីសេរីក្រុងភ្នំពេញ